រឿងព្រះខតិរៈវនិយៈរេវតតេព្រះបរមសាស្តាទ្រង់ប្រពន្ធនៅព្រះរេវតតេជាប្អូនរបស់ព្រះស្រីបុត្រកាលព្រះរេវតៈមានអាយុ7ឆ្នាំលោកបានរត់ទៅបួសនៅអាស្រ័យជាមួយនឹងភិក្ខុសង្ឃក្នុងស្រុកមួយហើយបានចូលទៅនៅក្នុងព្រៃសង្កែដើម្បីធ្វើសមណធម៌រហូតបានសម្រេចព្រះអរហត្តផលក្នុងពាក់កណ្ដាលវស្សានោះឯងលុះដល់ចេញវស្សាហើយព្រះបរមសាស្តាព្រមជាមួយនឹងភិក្ខុសង្ឃចំនួន500ស្ដេចយាងទៅកាន់ទីលំនៅរបស់រេវតៈសាមណេរសាមណេរដឹងថាព្រះសាស្តាស្ដេចយាងមកហើយទើបបាននិម្មិតនៅព្រះកនកតទទួលព្រះអង្គហើយបាននិម្មិតនៅទីចង្ក្រមនិងទីនៅអាស្រ័យ500សម្រាប់ភិក្ខុ500រូបក្នុងចំណោមភិក្ខុ500រូបនោះមានភិក្ខុចាស់2រូបបានឃើញនៅទីអាស្រ័យរបស់សាមណេរហើយក៏គិតក្នុងចិត្តថារេវតៈសាមណេរធ្វើសេនាសនៈយ៉ាងនេះប្រកបជាមិនអាចធ្វើនៅសមណធម៌បានឡើយព្រះសាស្តាទ្រង់ជ្រាបវិរៈចិត្តរបស់ភិក្ខុ2រូបនោះហើយជួនជាពេលនោះព្រះអង្គស្ដេចយាងត្រឡប់មកវត្តវិញទ្រង់ធ្វើឲ្យភិក្ខុ2រូបនោះលេចបរិក្ខាររបស់ខ្លួនក្នុងទីនោះពេលភិក្ខុ2រូបនោះចេញដំណើរអំពីទីនោះបន្តិចទៅក៏ត្រឡប់ទៅយកបរិក្ខាររបស់ខ្លួនវិញក៏ស្រាប់តែឃើញទីនោះសុទ្ធតែជាព្រៃសង្កែហើយបានយកបរិក្ខាររៀងខ្លួនទៅតាមព្រះសាស្តាម្ដងទៀតនៅពេលដែលព្រះសាស្តាព្រមទាំងភិក្ខុសង្ឃស្ដេចយាងនិងនិមន្តមកដល់ពពារាមហើយមហាឧបាសិកាឈ្មោះវិសាខាបានចាត់ចែងនៅអាកន្តកភ័ទថ្វាយព្រះសាស្តាព្រមទាំងភិក្ខុសង្ឃឲ្យក្រាបទូលសួរទីលំនៅរបស់រេវតៈសាមណេរភិក្ខុចាស់ពីររូបនោះបានឆ្លើយភ្លាមថាទីលំនៅរបស់រេវតៈសាមណេរនោះសត្វសិនជាប្រិយសង្កែទាំងអស់នាងវិសាខាបានសួរភិក្ខុដតៃទៀតភិក្ខុទាំងនោះបានឆ្លើយប្រាប់ថាទីលំនៅរបស់រេវតៈសាមណេរជាទីកន្លែងដែលល្អជាទីគួររស់នៅណាស់នាងវិសាខាដូចជាមិនអស់សេចក្តីសង្ស័យព្រោះភិក្ខុទាំងឡាយឆ្លើយមិនដូចគ្នាហើយបានក្រាបទូលសួរព្រះសាស្តាព្រះបរមសាស្តាចារ្យទ្រង់ត្រាស់នៅប្រគាថានេថាគាមេវីយតិវីរញ្ញេតនេវីយតិវីថលេយដ្ឋអរហន្តោវិហរន្តិតੰភូមិរាមណីយកੰព្រះអរហន្តទាំងឡាយនៅក្នុងទីណាទោះជាស្រុកក្តីប្រៃក្តីទីទៀបក្តីទីទួលក្តីទីនោះឯងជាភូមិគួរត្រេកអរសូមអនុមោទនា